đam hôn ai nhỉ? Đam mình nào mình? Cái nhỏ đây khởi. Thế là đam. Mà tô cho những anh muốn trong quan tạc đâm là chi prang. Đây cái mà cạ prang, em mà cạ prang. Đâm cọ. Lớp tí mua là nhóm sợ tầm khinh cọ. Đâm tích nhóm tật thọt cọ ấy mà đâm đâm coi tiệt. Đây, cần tê lên nè. Hay ពេលយើងយើងជ្រាកអញ្ចឹងហើយយកទៅហាលហាលឲ្យស្ងួតថ្ងៃហាលពេលស្ងួតហើយយកទៅជ្រលក់ពណ៌ជ្រលក់ពណ៌ហើយបានយកទៅត្បាញជាកន្ទេលអូរវៃខ្សែសិនរវៃមិនវិញអូរវៃអូរវៃអញ្ចឹងវិញរវៃឲ្យបានហេតែគេរវៃឲ្យបានណាបានយើងទៅជ្រលក់ពណ៌ត្បាញជ្រលក់ពណ៌ត្បាញបាទហើយមើលនេះអីនេះកន្ទេលត្បាញនេះហៅកន្ទេលពណ៌ណាណានេះកន្ទេលពណ៌ត្បាញបាទនេះនេះនេះនឹងណាយមែនចប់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 ណាអីម៉េចហត់ទេថ្ងៃហត់ទេបានមើលទេអើបានមើលទេស៊ូមីងមីងត្បាញមីងថ្ងៃបានត្បាញកន្ទេលអត់ប្រហែលមីងហ៎មីងក៏ស្អីចង់ស្អីថ្ងៃបានមួយហ៎អើថ្ងៃបានមួយអូមិនទៅបានធ្វើធ្វើម្ដងមកកាលដល់មកកាលមួយថ្ងៃមួយអូថាថ្ងៃមួយហើយកន្ទេលលក់មួយហ្មងលក់បានមួយហ្មងមតិ 6,000 អូមតិ 6,000 អញ្ចឹង1ម៉ែត្របើថាជាងទី1 2ម៉ែត្រម៉ែត្រពីទឹកហ៎បានកន្ទេលជាចំនួនក្រោយនេះមិនសូវជាចេះត្បាញប៉ុន្មានទេដូចជាមិនសូវមានណាចេះទៅដែរបាទស្អាតបាទនេះកន្ទេលបាទនេះកន្ទេលនេះកន្ទេលនេះកន្ទេលពណ៌ស្អាតណាស់បាទណែណែត្បាញដោយដៃណែបាទចាំតិចខ្ញុំទៅមើលចង្ការកក់ស្មន្តដកមកពីត្បាញតាបាទបងប្អូននេះដើមកក់បាទនេះអ៊ំក៏ដាំណាខ្ញុំស្មានថាមកកប្រាំងនេះនេះនេះបាទនេះបាទកក់បាទនេះដើមកក់នេះបងប្អូននេះដើមកក់នេះបាទតិចទេបងប្អូនបាទតិចទេនេះមួយខ្ញុំថតទាំងហុំនេះដាំងាយងាយនៅក្រោយផ្ទះទេដាំងាយងាយទេបាទងាយងាយដាំងាយងាយនៅក្រោយផ្ទះតិចទេបាទតែអាចធ្វើបានធ្វើកន្ទេលបានស្មានថាដកទៅតាមតៀងតាមអីណាតែពេលមិនមែនណាក្តាមនៅកោយទៀះសោះល្អមែនទែនបាទ